ដែលទទួលរងបាបកម្មទាំងនោះឲ្យទទួលបាននៅមនុញ្ញផលដែលព្រះសង្ឃបានឧទ្ទិសផ្ដល់ជូនដល់ពួកគេដើម្បីគេបានទទួលអាហារហូបចុកផងនិងជាការជួយរំដោះទុក្ខទោសកម្មពីរបស់ពួកគេផងសូមបញ្ជាក់ថាវត្តសំរោងអណ្ដែតធ្វើពិធីបោះបាយបិណ្ឌមាន 3 Thank you.